សម្រាប់ហិរញ្ញវត្ថុសម្រាប់ខ្ញុំផ្ទាល់ខ្ញុំអត់ស្រូវពិបាកប្រមាណទេដោយសារនៅពេលណាដែលជាប្តីប្រពន្ធយើងត្រូវការជឿទុកចិត្តគ្នាទៅវិញទៅមកដូច្នេះនៅពេលណាដែលប្រាក់ចំណូលរបស់ខ្ញុំមានប៉ុន្មានខ្ញុំប្រគល់ឲ្យគាត់ដើម្បីគាត់ចាត់ចែងដូច្នេះអំពីហិរញ្ញវត្ថុមានពេលខ្លះក៏យើងពិបាកដោយសារយើងម្នាក់ម្នាក់យើងធ្វើការក្នុងសហគមន៍យើងមិនអាចមានលុយច្រើនដូចគេដូច្នេះរាល់ថ្ងៃនេះខ្ញុំទុកចិត្តលើគាត់ដើម្បីឲ្យគាត់រៀបចំទោះបីយើងមានតិចតួចប៉ុន្តែរាល់ថ្ងៃនេះគាត់ជាអ្នកដែលរៀបចំទាំងអស់ហិរញ្ញវត្ថុនៅក្នុងផ្ទះទាំងការចាយវាយទាំងកូនទៅរៀនទាំងការចំណាយផ្សេងៗលំឡាញខ្ញុំទៅផ្សារធ្វើម្ហូបឲ្យក្មេងៗសាលាមត្តេយ្យអញ្ចឹងហើយនឹងដោយថាប្រាក់លុយគាត់បានមកជាប្រាក់លោកគាត់បើកឲ្យប្រាក់ខែអញ្ចឹងគាត់ហុចឲ្យខ្ញុំអស់អស់គាត់ដដែលទុកក្នុងខ្លួននេះពេលណាគាត់ត្រូវការគាត់យកពីខ្ញុំទៅវិញចង់បានអីគាត់យកលុយទៅវិញ